ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំនឹងបញ្ចេញវីដេអូមួយទៀតដែលពាក់ព័ន្ធទៅនឹងបញ្ហាសម្រស់ចាគឺបញ្ហាក្លៀកនឹងជង្គង់ដែលព័ត៌មានយើងដាក់ចំណងជើងថាគ្មានបញ្ហាក្លៀកខ្មៅជង្គង់នឹងកែងដៃជាប់ទៀតឡើយត្រឹមតែ20នាទីឃើញថាបញ្ហាជង្គង់ហើយនឹងក្លៀកនេះគឺវាជាបញ្ហាមួយដែលអាចនិយាយថារឿងធំដែរជាពិសេសសម្រាប់សភាពនារីរបស់យើងដែលគាត់ពិបាកនឹងចាបំបត្តិវាហើយធម្មតាតែមានវាគឺបង្កើតជាធ្វើឲ្យមនុស្សស្រីយើងគ្មានភាពជឿជាក់លើខ្លួនឯងឯងអញ្ចឹងចង់ដឹងថាតើការបំបត្តិវាបញ្ហាក្លៀកខ្មៅនិងបញ្ហាជង្គង់តើយើងអាចបំបត្តិដោយរបៀបណាចាទៅតាមដាននឹងអស់គ្នាស្ត្រីភាគច្រើនមានកង្វល់នឹងបញ្ហាក្លៀកខ្មៅតែធ្វើឲ្យពួកគេពិបាកនៅក្នុងការបង្ហាញនៅរាងកាយដ៏សិចស៊ីរបស់នាងក្នុងឈុតហែលទឹករឿងមិនហ៊ានបង្ហាញខ្លួនខាងកម្មវិធីតម្រូវឲ្យស្លៀកឈុតស្រមោលសជាដើមតែពេលនេះឈប់បារម្ភពីបញ្ហាដ៏គួរឲ្យធុញថប់នេះទៀតទៅមានការណែនាំមួយដែលយើងនឹងប្រាប់ពីវិធីដោះស្រាយបញ្ហាមួយនេះសូមអានអត្ថបទខាងក្រោមទាំងអស់គ្នាចានេះគឺគ្រឿងផ្សំគ្រឿងផ្សំម្សៅរមៀត2ស្លាបព្រាបាយក្រូចឆ្មារ1ចំហៀងម្សៅសូដា1ស្លាបព្រាបាយទឹកខ្មុំ1ស្លាបព្រាការរៀបចំសូមចាក់គ្រឿងផ្សំទាំងអស់ចូលគ្នាក្នុងចានតែមួយសម្រាប់លាយគ្រឿងផ្សំច្របល់គ្រឿងផ្សំទាំងអស់បញ្ចូលគ្នាឲ្យបានសព្វចូលគ្នាល្អលាងសម្អាតស្បែករបស់អ្នកឲ្យបានស្អាតជាងមុនសិនសូមអនុវត្តនៅវិធីសាស្ត្រមួយនេះលាបលើស្បែករបស់អ្នកត្រង់កន្លែងដែលមានស្នាមស្រអាប់រង់ចាំរយៈពេល15នាទីទៅ20នាទីក្រោយមកលាងសម្អាតវាជាមួយទឹកធម្មតាសម្រាប់ល្បាយមួយនេះអ្នកអាចប្រើក្នុងការលាបកំចាត់ស្នាមស្រអាប់នៅលើស្បែកខាងក្រោមក្លៀកកែងដៃជង្គង់តាមក្រញដៃនិងកន្លែងមួយចំនួនទៀតដែលមានស្នាមខ្មៅស្រអាប់សូមប្រើកន្លឹះនេះជារៀងរាល់មួយថ្ងៃម្ដងទៅពីរដងក្នុងមួយសប្ដាហ៍ចាឃើញថាអ្នកតាមដានអត្តបទមួយនេះហើយប្រកាសជាដឹងពីកន្លឹះសំខាន់ចាគ្រឿងផ្សំគឺមាន4មុខហ្នឹងហើយចាច្បល់វាបញ្ចូលគ្នាឲ្យសព្វទៅលាងសម្អាតស្បែកយើងជាមុនសិនបន្ទាប់មកលាបនៅកន្លែងដែលមានស្នាមស្រអាប់ទុករយៈពេល15ទៅ20នាទីក្រោយមកសម្អាតជាមួយនឹងទឹកធម្មតាហើយយើងអាចលាបនៅត្រង់កន្លែងថាកន្លែងដែលមានស្នាមឬខ្មៅស្រអាប់កន្លែងកែងដៃជង្គង់និយាយរួមកន្លែងណាដែលមើលទៅខ្មៅខ្មៅក្រិនក្រិនចឹងចាហើយធ្វើវាពីម្ដងទៅពីរដងក្នុងមួយសប្ដាហ៍មិនយូរយើងនឹងដឹកផលិតផលអញ្ចឹងសាកល្បងទាំងអស់គ្នាសម្រាប់សុភាពនារីទាំងអស់ចាអរគុណសម្រាប់ការតាមដានវីដេអូមួយនេះហើយសូមអភ័យទោសបើសិនជាមានការឆ្កួតឆ្កោកលឹះលួសនៅក្នុងវីដេអូមួយនេះដែរធ្វើឲ្យប៉ះពាល់អារម្មណ៍បងប្អូនទាំងអស់គ្នាក៏សូមអភ័យទោសចាជម្រាបលាជួបគ្នានៅវីដេអូខាងក្រោយ